ទៅមើលបុគ្គលិកការងារជាមួយវាធ្វើការងារបានល្អអត់ទេអូចេះម៉ានចេះអីដែរតាសម្រាប់គ្នាយើងណាដែលលេងម្នាក់ឯងអីគឺថាអាចយក mod នេះយកទៅលេងបានតែ mod នេះគឺល្បីរៀងយូរដែរខ្ញុំទៅតែយកមកឲ្យអ្នកនរគ្នាលេងទេដោយសារខ្ញុំទៅតែមាន link download លេងមិញហ្នឹងឯងឥឡូវខ្ញុំយកមកចែកជូនគ្នាយើងយកមកលេងហ្មងទៅហ្នឹងហើយសម្រាប់គ្នាយើងអត់មានគ្នាលេងឯងអាចយក mod នេះយកទៅលេងបានគឺវាលយខ្លាំងមែនតើអាចមានគ្នាមានអីសប្បាយដើម្បីឲ្យវាធ្វើការឲ្យយើងបានយើងត្រូវការមាសយើងអាចយកមកថែមវាបានហើយយើងត្រូវការស្ករគ្រាប់ដើម្បីបន្ឡើង level វាឲ្យដល់ level 3ណាទៅបានវាធ្វើការបានណាដែលគាត់នេះសមត្ថភាពរបស់វាគឺលយមែនតើអាចភ្ជួរស្រែឲ្យយើងបានធ្វើស្រែចម្ការឲ្យយើងបានដំណាំទុំអីគឺថាស្រោតកាត់ឲ្យយើងហ្មងហើយរបស់នឹងអត់ទៅណាទេរបស់នឹងនឹងកតាបគាត់នឹងឯងចឹងយើងអាច select យករបស់ដែលនៅក្នុងកតាបនឹងយកមកទុកបានដែលគាត់នេះគឺសមត្ថភាពរបស់គាត់គឺ miner នឹងឯងដែលអ្នកនរគ្នាបានឃើញនៅដើមវីដេអូនឹងឯងចូលមកដល់ពងចុងក្រោយនេះ fighter ហើយនឹង mage ដែល fighter ហើយនឹង mage នេះគឺសមត្ថភាពរបស់វាគឺយើងវាជួយការពារយើងគ្រប់ zombie ទាំងអស់ដែលមក attack យើងគឺថាវាការពារយើងបានល្អមែនតើបើ Crucial នេះគឺឃើញសមត្ថភាពរបស់វាគឺឡូយជាងគេហ្មងណាយើងអាចដាក់ឲ្យ follow តាមយើងបានអញ្ចឹងយើងមានកន្លែងបើកបិទបើកឲ្យ attack ដែរនេះសម្រាប់ Crucial នេះខ្ញុំឃើញឡូយមែនតើនេះនៅពេលដែលយើងបើក skill របស់វាមាន effect មានអីជំនួយឲ្យយើងទៀតសមត្ថភាពរបស់វាវិញរាល់ zombie ទាំងអស់ដែលនៅក្បែរយើងគឺថាវាវាយនិយាយរំវាវាយទាំងអស់មកខ្ញុំបានសាកឲ្យវាវាយជាមួយនឹង Warden ទេបើសិនជាឲ្យវាវាយ Warden វិញដឹងវាយវាយឈ្នះឬក៏អត់ទេអញ្ចឹងពីរនាក់នេះគឺល្អមួយ mage មួយ fighter អញ្ចឹងមួយចូលកាប់មួយបាញ់ពីក្រោយហីលយមែនតើហ្មងគ្នាយើងអាចទៅចូលនៅក្នុង channel Telegram របស់ខ្ញុំ download បានខ្ញុំដាក់ link ឲ្យ download ហើយហ្នឹងហើយវីដេអូក៏មានប៉ុណ្ណឹង។